ជារំពឹងទទួលភ្ញៀវទេសចរពីវៀតណាមនិងថៃតាមរយៈការភ្ជាប់ចរាចរណ៍នាវាទៅកោះត្រល់ហ្វូកុកបច្ចុប្បន្នណាយើងសង្កេតឃើញថាបញ្ហាសាឡាក់មិនត្រឹមតែកើតឡើងចំពោះមនុស្សវ័យចាស់ជរាប៉ុណ្ណោះទេមនុស្សដែលមានវ័យចាប់ពី25ឆ្នាំឡើងទៅក៏ប្រឈមនឹងបញ្ហាសាឡាក់នេះដែរហើយមូលហេតុដែលបណ្ដាលឲ្យមានជំងឺសាឡាក់ដោយសារការធ្វើការធ្ងន់ការប៉ះទង្គិចជំងឺធាត់សាឡាក់ដោយសារអស់កាល់ស្យូមនិងវ័យចាស់ជរារដ្ឋមន្ត្រីក្រសួងទេសចរថ្លែងពីការរំពឹងទុករបស់កម្ពុជាក្នុងការទទួលភ្ញៀវទេសចរពីប្រទេសវៀតណាមនិងថៃតាមច្រករបៀងខេត្តមាត់សមុទ្រប្រសិនបើមានការអភិវឌ្ឍខេត្តកំពតខេត្តកែបបានល្អតាមរយៈការតភ្ជាប់ផ្លូវធ្វើដំណើរចេញពីច្រកព្រំដែននាវាលបឿនលឿនភ្ជាប់គោដៅទេសចរពីកោះត្រល់ហ្វូកុកមកកំពង់ផែកំពតនិងកំពង់ផែខេត្តកែបថ្លែងក្នុងសិក្ខាសាលាផ្សព្វផ្សាយស្ដីពីបទដ្ឋានគតិយុត្តនានាក្នុងការគ្រប់គ្រងនិងអភិវឌ្ឍតំបន់ឆ្នេរសមុទ្រនាថ្ងៃទី30ខែឧសភាឆ្នាំ2022នៅសាលាខេត្តកែបរដ្ឋមន្ត្រីក្រសួងទេសចរលោកថោងខុនបានលើកឡើងអំពីការរំពឹងនៅកំណានភ្ញៀវទេសចរអន្តរជាតិតាមច្រករបៀងខាងត្បូងជាមួយប្រទេសវៀតណាមនិងប្រទេសថៃក្រោយការសម្រួលឲ្យមានការធ្វើដំណើរងាយស្រួលជាងមុនសម្រាប់ភ្ញៀវទេសចររវាងប្រទេសទាំងបីលោកបន្តថាភ្ញៀវទេសចរមកពីប្រទេសថៃក៏អាចធ្វើដំណើរមកតាមភាគខាងត្បូងចូលមកតាមខេត្តកោះកុងបន្តមកខេត្តព្រះសីហនុនិងខេត្តផ្សេងទៀតតាមតំបន់ឆ្នេរក៏ដូចជាតំបន់អេកូទេសចរផងដែរលោកបានឲ្យដឹងថាការរៀបចំគ្រប់គ្រងនិងអភិវឌ្ឍតំបន់ឆ្នេរបានត្រឹមត្រូវគឺជាការតេទៀងភ្ញៀវទេសចរបានកាន់តែច្រើនឡើងដោយសារតំបន់ឆ្នេរត្រូវបានគេចាត់ទុកថាជាតំបន់ដែលមានការតេទៀងភ្ញៀវទេសចរផ្ទៃក្នុងបានច្រើនជាងគេលោករដ្ឋមន្ត្រីបន្តទៀតថាកម្ពុជាមានកិច្ចសហប្រតិបត្តិការជំរុញចលនាភ្ញៀវទេសចរតាមតំបន់ឆ្នេរជាមួយប្រទេសជិតខាងមានវៀតណាមនិងថៃបន្ទាប់ពីប្រទេសទាំងនេះបានបើកឲ្យធ្វើដំណើរសម្រាប់ភ្ញៀវទេសចរឡើងវិញខណៈតំបន់ឆ្នេរនៅកម្ពុជាមានការអភិវឌ្ឍក្នុងក្របខ័ណ្ឌ Southern Corridor របៀងខាងត្បូងដែលជាប់ជាមួយវៀតណាមនិងថៃផងដែរទន្ទឹមគ្នានេះលោកបានក្រើនរំលឹកអំពីការពង្រឹងគុណភាពសេវានិងតម្លៃឲ្យបានសមរម្យព្រមជាមួយនឹងការរៀបចំពង្រឹងសណ្ដាប់ធ្នាប់អនាម័យបរិស្ថានតាមតំបន់ឆ្នេរឲ្យកាន់តែល្អប្រសើរបង្កើតឲ្យមានផលិតផលទេសចរថ្មីដ៏ទាក់ទាញឲ្យបានច្រើនគួរឲ្យដឹងដែរថាកម្ពុជាវៀតណាមនិងថៃបានដាក់ចេញរួចមកហើយនៅកិច្ចសហប្រតិបត្តិការច្ររបៀងសេដ្ឋកិច្ចកម្ពុជាវៀតណាមថៃឬហៅថា CVTEC ក្នុងនោះក៏មានការជំរុញចលនាភ្ញៀវទេសចរពីគ្នាទៅវិញទៅមកផងដែរខណៈខេត្តក្រុងដែលពាក់ព័ន្ធនឹងកិច្ចសហប្រតិបត្តិការ CVTEC នេះរួមមានខេត្តជលបុរីខេត្តយ៉ងខេត្តចន្ទបុរីខេត្តត្រាតនៅក្នុងប្រទេសថៃខេត្តកោះកុងខេត្តព្រះសីហនុខេត្តកំពតខេត្តកែបនៅក្នុងប្រទេសកម្ពុជាខេត្តគៀងយ៉ាងនិងទីក្រុងកាន់ធើក្នុងប្រទេសវៀតណាមជាដើមជាសួរនាងកញ្ញាជាទីស្រឡាញ់នាងខ្ញុំអេនណាមកពីសហគ្រាសវត្តរំខ្មែរធម្មជាតិបច្ចុប្បន្នណាយើងសង្កេតឃើញថាបញ្ហាសាឡាក់មិនត្រឹមតែកើតឡើងចំពោះមនុស្សវ័យចាស់ជរាប៉ុណ្ណោះទេមនុស្សដែលមានវ័យចាប់ពី25ឆ្នាំឡើងទៅក៏ប្រឈមនឹងបញ្ហាសាឡាក់នេះដែរហើយមូលហេតុដែលបណ្ដាលឲ្យមានជំងឺសាឡាក់ដោយសារការធ្វើការធ្ងន់ការប៉ះទង្គិចជំងឺធាត់សាឡាក់ដោយសារអស់កាល់ស្យូមនិងវ័យចាស់ជរាវត្តមរុំខ្មែរធម្មជាតិបានកែច្នៃរុក្ខជាតិមរុំផ្សំឡើងលបាយពីឫសដល់ចុងដែលមានសមត្ថភាពខ្ពស់ក្នុងការដោះស្រាយវិបត្តិជំងឺសាឡាក់រ៉ាំរ៉ៃដំគីដំពកពកកឬដងបាតមរិញរបេងកូនកដលសាច់ដល់ក្នុងដៃស្បូនបានយ៉ាងឆាប់រហ័សហើយថ្ងៃនេះនាងខ្ញុំសូមលើកយកផលិតផលឈុតសរីរាង្គក្រៅយកមកជម្រាបជូនលោកអ្នកវត្តឈុតសរីរាង្គក្រៅមាន4មុខហើយមាន2ប្រភេទប្រភេទទី1គឺសូនតាឃ្មុំប្រភេទទី2គឺក្របសំប៉ែតវត្តឯកទេសសិលាក្របសំប៉ែតផ្សំឡើងលបាយពីឫសដល់ចុងនៃរុក្ខជាតិមរុំល្អបំផុតសម្រាប់អ្នកមិនចង់ឡើងគីឡូហើយប្រភេទសូនតាឃ្មុំស័ក្តិសមបំផុតសម្រាប់អ្នកស្គមរីងរៃវត្តតាមរុំអាចជួយលាងសម្អាតស្គរខ្លាញ់អាស៊ីតជាតិពុលនៅក្នុងរាងកាយលោកអ្នកវត្តត្រីណូខ្មៅមានសារធាតុប្រឆាំងអុកស៊ីតកម្មគឺជាសារធាតុដែលអាចកាត់បន្ថយការខូចខាតនៃកោសិកាដែលបណ្ដាលមកពីរ៉ាឌីកាល់សេរីនិងអាចជួយប្រព័ន្ធភាពស៊ាំថែមទាំងបង្កើតសកម្មភាពជាសះរបួសបានលឿនជាងមុនវត្តរមៀតក៏មានសមាសភាពសកម្មប្រឆាំងនឹងការដុះដុំសាច់ដែលបណ្ដាលមកពីវត្តជុសកម្មបានយ៉ាងល្អបំផុតហើយអាចប្រឆាំងមេរោគផ្សិតបាក់តេរីនិងភ្នាក់ងារបង្កជំងឺមហារីកបានផងដែរបើសិនជាលោកអ្នកកំពុងតែមានបញ្ហាដូចនាងខ្ញុំបានជម្រាបជូននៅក្នុងវីដេអូខាងលើនេះសូមកុំអស់សង្ឃឹមហើយតាក់ទងមកលេខទូរស័ព្ទទាំង3ប្រព័ន្ធនៅលើអេក្រង់នេះឬឆាតតាមប្រអប់សាររបស់ទំព័រ Facebook ភាសាខ្មែរវត្តមរុំខ្មែរធម្មជាតិភាសាអង់គ្លេស What Natural Khmer Moringa សូមអរគុណ